ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាត់មុខបាយយ៉ាងបងប្អូននេសាទរវល់យ៉ាងអត់បានចេញវីដេអូអញ្ចឹងណាអញ្ចឹងថ្ងៃនេះតនេគឺថាបានមកបងស្នាញ់ទៀតហើយបងប្អូនឥឡូវកំពុងតែធ្វើដំណើរកាត់ព្រីប្រឹក្សាអ្នកតាវដើម្បីទៅរកប្លង់ដើម្បីបងសំណាញ់អញ្ចឹងណាបងប្អូនកំពុងតែដើរទៅបងប្អូនហើយនេះទីតាំងនេះស្ថិតនៅភូមិព្រៃគុយឃុំព្រៃគុយខេត្តកំពង់ធំណាបងប្អូនខ្ញុំកំពុងដើរទៅផ្លូវនេះដោយសារតែអត់មានអ្នកដើរបងប្អូនពេលអញ្ចឹងទៅ គឺព្រីស្ដុកមែនទែនអូតាក់ដៃតាក់ជើងមានទាំងបលាផងមានទាំងវល្លិផងគឺញញែញ៉ៃពេញផ្លូវហ្នឹងហើយទីតាំងនេះខ្ញុំមិនដែរមកបងដែរបងប្អូនតែខ្ញុំមើលពីចម្ងាយពីតាមផ្លូវខ្ញុំជិះម៉ូតូអញ្ចឹងណាមើលទៅឃើញតំណងខ្ញុំក៏រុកមកបងទាំងបងប្អូនហើយតិចទៀតនឹងទៅដល់ទីតាំងបងបងប្អូននឹងឃើញប្លង់ថ្មីបងប្អូនប៉ុន្តែអត់ដឹងថាមានត្រីឬក៏អត់ទេតែចាំមើលទាំងអស់គ្នាបងប្អូនលើកំពុងតែដើរទៅហើយដៃមកខាងកាន់កាមេរ៉ាហើយមកខាងទៀតកាន់សំណាញ់បងប្អូនធ្ងន់ដែរណាសំណាញ់នេះ6គីឡូកន្លះពេលយើងយូរយូរទៅមិនដឹងថាធ្ងន់ហើយយើងភ្លាមភ្លាមអត់អីទេពេលយូរទៅយូរទៅចុកដៃទៅចុកដៃទៅបងប្អូនហត់ក៏ហត់ដែរនេះចិត្តដល់បងប្អូនចិត្តដល់កន្លែងយើងបងហ្នឹងតិចទៀតទៅដល់ហើយកំពុងតែស្លឹងមើលសងខាងណាឆ្វេងស្ដាំឆ្វេងស្ដាំថាតើគូបងនៅប្លោះណានេះបងប្អូននេះចិត្តដល់ហើយនេះកន្លែងហ្នឹងឯងទៅមុខតិចទៀតយើងនឹងចាប់ផ្ដើមបងហ្នឹងបងប្អូន OK ឥឡូវទីតាំងយើងនឹងត្រូវបងនៅម្ដុំកន្លែងនោះបងប្អូន សាក់បងមួយ តែមានអារម្មណ៍ថាហត់តិចណាបងប្អូនតែអត់អីតិចទៀតយើងនឹងសាកមកស្នាញ់តើមានត្រីឬអត់ OK បងប្អូនឥឡូវគឺយើងសាកមួយសំណាញ់ហើយនេះជាសំណាញ់ដំបូងរបស់យើងចង់ដឹងថាបានត្រីឬអត់កុំភ្លេចចាំមើលទាំងអស់គ្នាត្រាវដើម្បីកុំឲ្យបងអង្គយូរចាប់ផ្ដើមទាញអូសតែម្ដងហើយបងប្អូនធ្វើការនេះខ្សែសិនតម្លាក់ខ្សែទីសិនយើងចាប់ផ្ដើមអូសទាញតែម្ដងតើមានត្រីឬទេត្រីតូចត្រីធំត្រីកមុំត្រីកន្លោះត្រីនៅកលៀនកន្លោះចូលក្នុងសំណាញ់ខ្ញុំទាញហ្នឹងបងប្អូនជុំយ៉ាបុកហ្នឹងណាបុកបុកបុកមានបុកណាបងខ្ញុំចេះថាទៅ មានត្រីអីបុកផងកូនត្រីលក្ខសៃមួយបងប្អូនទាញសំណាញ់ខ្ញុំទូចដែរណាបងប្អូនសំណាញ់ខ្ញុំ10ហាត់អញ្ចឹងណាមកល្មមនឹងកម្លាំងខ្ញុំមិនសូវជាបងសំណាញ់ដែរយកធំពេកក៏បងបែកដែរអញ្ចឹងយកអាទូចល្មមពេលទិញហើយនេះគឺជាលទ្ធផលរបស់យើងបានត្រីឡាតមួយហើយនឹងកូនត្រីលេង3 4គ្រាប់អញ្ចឹងណាបងប្អូនតោះឥឡូវយើងបដូរប្លង់ទៅប្លង់មួយទៀតបងប្អូនហើយខ្ញុំបងនេះសិតតែបងពីចង្ងាយតែម្ដងគឺអត់មានប្លង់ដែលយើងត្រូវបងទេមានតែបងប្រហោងបងប្អូនហើយអាកន្លែងនេះខ្ញុំឃើញសម្រាប់នៅឆ្វេងដៃណាបងប្អូនតែខ្ញុំបោះឲ្យផុតអាសម្រាប់ឆ្វេងដៃមានណាអាស្ដាំដៃនឹងក៏មានសម្រាប់ដែរចោះទៅដោះយ៉ាងសង្ហាតែម្ដងទៅសំខាន់ខែនេះខែល្ងាបងប្អូនខ្ញុំទៅបងនេះខ្ទង់ម៉ោង10ជាងម៉ោង11អញ្ចឹងណានេះសម្រាប់ចូលមកហើយអាត្រង់ហ្នឹងលហែកស្នាញ់ទៀតបងប្អូនអើយលហែកស្នាញ់ប្រប៉ិនបាតដៃខាតដែរគ្រប់ទឹកហើយមួយស្នាញ់នេះអត់បានត្រីហើយលហែកស្នាញ់ទៀតនេះជាប់នឹងសម្រាប់ហើយចាំមើលទៅមុខទៀតបងប្អូនអើយបានថាគឺនិយាយលែងចេញម្ដង គឺថ្ងៃហ្នឹងគឺបងថា វេទនាមែនតើបងប្អូនអើយត្រីក៏បងមិនបានហើយជាប់តែសម្រាប់ទៀតឥឡូវដោះត្រីមួយសិនដោះត្រីយើងដាក់កតោសិនបងប្អូនបន្ទាប់ពីដោះត្រីហើយយើងទៅប្លង់មួយទៀតអីប្លង់នេះនៅចិត្តលូបងប្អូនប្លង់នេះនៅចិត្តលូណាតែទឹកហូររ៉ែរ៉ែទេនៅមុខលូបងអត់កើតខ្ញុំក៏មិនបងគៀនលូឥឡូវខ្ញុំកំពុងតែចាប់ហើយបងប្អូនចាប់ស្នាញ់ខ្វាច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 ់ចឹងណាអាសាក់មើលមកស្នាញ់មើលតើអីយូធ្លាក់ធ្លាក់ជើងច្បាក់មកខាងបាត់ហើយខ្ញុំខ្ជិលលើល្មិចក៏ល្មិចទៅសាមកស្នាញ់បរយអូឈូច្រាវបងអត់បាយទេបងប្អូនអានោះវាជាប់នឹងនេះបងប្អូនជាប់មែកកូនមែកឈើទៅវាក៏វត្តទៅខាងវាបាយចឹងណាមកស្នាញ់នេះគឺអំបិលបងប្អូនឥឡូវដើម្បីកុំឲ្យបងអង្គយូរយើងចូលប្លង់មួយទៀតហើយកន្លែងនេះគឺស្រះបងប្អូនស្រះឲ្យធំមែនទែនគេជីកយកដីធ្វើផ្លូវអញ្ចឹងណាដាក់មកស្នាញ់ច្រាវមកស្នាញ់នេះគឺប្រកាសជាមានត្រីហើយឥឡូវទាញមកសិនបងប្អូនចាំមើលថាតើបានប្រមាណត្រីសំណាញ់នេះ នេះគឺជាលទ្ធផលរបស់យើងបានត្រីកំអេកំភ្លាមថាកំភ្លាមវិញបានត្រីកន្ត្រប់2បងប្អូន OK ឥឡូវចូលដល់ប្លង់នេះគឺជាប្លង់ដែលអើឈឺក្បាលបងប្អូនគឺជាប្លង់ដែលឈឺក្បាលបងប្អូនចាំមើលថាតាមមិនបានខ្ញុំនិយាយថាឈឺក្បាលនេះបោះទៅអូច្រាវលយឥឡូវចាប់ផ្ដើមវែកស្មៅវែកអឺត្រែងចូលទៅបងប្អូនឥឡូវចាប់ផ្ដើមហើយទាញ។ ទាញអត់មកទាញអត់មកនេះតឹងចាប់ដើមតឹងតិចណាបងប្អូនតឹងតិចតិចនេះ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 តឹងហើយនេះខ្ញុំខំប្រឹងទាញទាញមកទៅហឹងណាថាមកនេះមិនស្រួលទៀតដាច់ឥឡូវគឺជាប់បានសម្រាប់ហើយដោះអាវកុំវែកស្បែកជើងទៅលើមួកទៅលើចុះប្រងបងប្អូនតែកន្លែងនេះហីប្រហែលជា1ម៉ែត្រ8 1ម៉ែត្រ9ហ្នឹងទឹកកន្លែងនេះជ្រៅលិចក្បាលខ្ញុំនេះចុះទៅផ្លឹបបងប្អូនអើយសម្រាប់នៅក្រោមម៉ែសម្រាប់ឪអាសម្រាប់អើយសម្រាប់យកតែមែនតើបងប្អូនអើយជាមួយដោះមិនចេះអស់ជាមួយដោះអាឆ្វេងនៅអាស្ដាំអាស្ដាំនៅអាឆ្វេងអាក្រៅនៅអាក្នុងអាក្នុងនៅអាកដាលអឺពេញហ្នឹងគឺថាឈឺក្បាលមែនតើឥឡូវខ្ញុំទាញខ្ញុំមានតែចាប់យកខ្សែចាប់ចងនឹងដើមឈើសិនបើសម្រាប់យ៉ាងនេះហើយខ្ញុំព្យាយាមទាញពីអាទឹកលិចក្បាលខ្ញុំឲ្យវាមករៀងជ្រៅខ្ញុំថាអូដាច់ឡាយស្នាញ់ឡាយទៅឲ្យតែវាមករៀងរាក់តិចគឺយើងងាយស្រួលនៅក្នុងការដោះអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំចាប់ចងនៅនឹងគុំត្រែងខ្ញុំចោះវាទៅដោះវាណាដោះម្ដងមួយម្ដងមួយបងប្អូននេះតរមដោះបានមួយមួយបងប្អូនអើយគឺថាវេទនាមែនតើបងប្អូនអាពេលឡើងទៅលើកោកហ្នឹងគឺខ្លាំងជាងអានៅក្នុងទឹកទៀតអាក្នុងទឹកនេះដោះចូលមកបងប្អូនហើយចាំមើលនៅលើកោកទៀតបើថាគឺថាមួយសំណាញ់ហ្នឹងគឺលែងហ៊ានដែរបងប្អូនអើយផ្លោះហ្នឹងគឺខ្ញុំលែងហ៊ានបងទៀតហើយលើក្រោយមកគឺអត់បងតែម្ដងបងប្អូនតែសារទីតាំងនឹងខ្ញុំអត់ដែរបងបងប្អូនពេលអញ្ចឹងទៅអត់ដឹងថាវាមានសម្រាប់ឬអត់ទេតែខែទឹកឡើងនៅនេះវាមានព្រៃមានអីពេលហ្នឹងសម្រាប់វាប៉ើងវាអីធ្លាក់ចូលណោះបងប្អូននោះអូតកគឺថាបាញ់និយាយតែម្ដងបងប្អូនអើយជាមួយទៅទៀតជាមួយចុះជាមួយឡើងដោះអាសម្រាប់ក៏មិនចេះអស់ឥឡូវខ្ញុំទាញយកមកលើទៀតនេះទាញបាន1ម៉ែត្រ2ម៉ែត្រដោះទៀត1ម៉ែត្រ2ម៉ែត្រដោះទៀតបងប្អូនគិតមើល1ម៉ោងមកស្នាញ់នេះ1ម៉ោងអាគាត់ក្នុងទឹកណានៅលើកោកទៀតបងប្អូននៅលើកោកយូរជាងនឹងទៀតនៅលើកោកដោះហើយនេះបើថាចូលត្រីអត់នេះណាបងប្អូនអត់ហត់អីនឹងដោះទេអានេះមិនចូលត្រីហើយគឺចូលសម្រាប់ទេបងប្អូនអើយនេះពេញលេងហើយណាជីវិតតនេទៅបងកន្លែងមានសម្រាប់បោះនោះបងប្អូនគេផ្លុយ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 អីស្នាញ់លមូពេញតែហ្នឹងបងប្អូនអើយលមូចូលគ្នាអស់ហើយខ្ទេចខ្ទីអស់ហើយស្នាញ់មិនដឹងចោមនៅណាមិនដឹងខ្សែនៅណាសាច់ច្បល់ចូលគ្នាហើយមិនដឹងលហែកប្រហែលប្លោះទេបងប្អូនអើយគ្រប់ហើយខ្ញុំគ្រប់ហើយគ្រប់ហើយមួយថ្ងៃនេះគ្រប់ហើយលើកឲ្យទាំងស្នាញ់ទាំងអីមកដល់នេះឈ្មោលចូលគ្នាអត់ខ្វល់ទេសំខាន់យកមកលើកោកសិនបងប្អូនខ្ញុំឈ្មោលឈ្មោលឈ្មោលលិចខ្វោកឡើងមកលើបងប្អូនអូនេះសម្រាប់ឥឡូវយកមកដោះក្រោមដើមព្រីបងប្អូនម៉ែអាថ្លៃណអូយសម្រាប់ថាវាលមូចូលគ្នាបងប្អូនហើយសម្រាប់វាច្រើនតែពេលអញ្ចឹងទៅខ្ញុំកាច់វាឲ្យទូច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 រួចខ្ញុំលើកវាមកលើសិនសំខាន់ខ្ញុំលើកវាឲ្យបានមកលើសិនពេលអញ្ចឹងមានអីនេះពេលយើងយកមកលើមកយើងមិនត្រូវដោះអាកូនសម្រាប់មួយមួយអាទូចទូចមួយមួយណាដែលយើងកាច់ចុះតើដោះទៅបងប្អូនហើយថាមួយថ្ងៃល្មមនេះមួយស្នាញ់ហ្នឹងគឺមួយថ្ងៃអត់បានទៅបងនៅកន្លែងណាផ្សេងទៀតទេបងតែមួយស្នាញ់ហ្នឹងគឺល្ងាចប្រហែលបងប្អូនចាប់ដើមដោះបងប្អូនហើយនេះញាប់តាប់ចុះដោះឡើងខ្ញុំទាញគ្មានខ្លាចលៃស្នាញ់ទេដៃខ្វោកខ្វោកប្រោកប្រោកប្រាត់ប្រាត់មកម៉ៅពេលបងប្អូនអាជើងក៏មុតដៃក៏មុតមុតនឹងអាប្លាពេលយើងចុះទៅចំមកកន្លែងសម្រាប់មិនដឹងថាសម្រាប់គេបោះមិនដឹងថាសម្រាប់នឹងទឹកវាហូរមកវានាំសម្រាប់មកបងប្អូនបើសម្រាប់ម៉ែសម្រាប់យ៉ាងនេះហើយស្នោះតើនឹងបានត្រីទៅត្រីមិនបានទាំងត្រីទៀតជាប់តែសម្រាប់ដោះកនេះបានថាដោះតែទាំងថ្ងៃណាហើយទេនេះដោះចុះដោះឡើងរអាមុខចំឃើញបងប្អូនដល់ពេលវាជាប់ពេកជាប់ស្ញេះដូចអាបលាសខអញ្ចឹងឯងដូចបលាសខដូចបលាសីហ្នឹងឯងនិយាយថាជាប់នោះជាប់ចឹងការដោះរបស់យើងមានតែយើងដោះម្ដងមួយបងប្អូនអត់មានវិធីអីក្រៅពីយើងដោះម្ដងមួយម្ដងមួយឲ្យតែឃើញមានកន្លែងណាឈើមានកន្លែងណាសម្រាប់គឺយើងដោះវាទៅឥឡូវយើងបានមុខហើយយើងបានឃើញច្រវាក់វាបន្តិចហើយអញ្ចឹងយើងទាញច្រវាក់ដាក់នៅលើផ្លូវចឹងមកយើងធ្វើការដោះបន្តទៀតដោះវាទៅឲ្យតែមានមុខព្យាយាមគង់បានសម្រាប់បងប្អូនអានឹងដូចបើយើងនិយាយទៅលើបញ្ហាវិញក៏ដូចគ្នាដែរពេលខ្លះយើងជួបបញ្ហាប៉ុន្តែយើងកុំគិតយើងព្យាយាមដោះស្រាយវាទៅ។ គង់តែមានដំណោះស្រាយទេដូចជាយើងដោះសំណាញ់អញ្ចឹងដែរណាអញ្ចឹងសំណាញ់ទោះវាជពាក់ទោះវាជាប់ប៉ុណ្ណាឲ្យតែយើងព្យាយាមដោះយើងអំណត់យើងអត់ធ្មត់យើងកុំបញ្ញាប់យើងធ្វើមួយមួយប៉ុន្តែយើងអត់បោះបង់បងប្អូនគង់តែយើងដោះវាចេញទេអាហ្នឹងប្រៀបធៀបមកអញ្ចឹងណាជីវិតយើងនឹងការដោះសំណាញ់វាមិនខុសគ្នាប្រហែលទេគ្រាន់ថាពេលខ្លះយើងជួបនឹងបញ្ហាយើងព្យាយាមកិច្ចយើងអត់ហ៊ានប្រឈមមុខនឹងវាទេយើងទៅកិច្ចវេះយើងគិតថាបន្ទាប់ពីយើងកិច្ចវេះទៅវាផុតតែបញ្ហាហ្នឹងបើយើងអត់ព្រមដោះស្រាយវាគង់តែទៅមុខយើងត្រូវដោះស្រាយអត់ដែរហ្នឹងអញ្ចឹងយើងដោះស្រាយហើយទៅកុំឲ្យទុកវាបន្លាយពេលអញ្ចឹងណាគេដោះឲ្យបងប្អូននេះដោះមិនចេះអស់ទេអស់ពីសម្រាមមួយទៅមួយទៀតដោះសំណាញ់ហ្នឹងការខ្ញុំនៅពីក្មេងខ្ញុំអត់ចេះចងសន្ទូចអញ្ចឹងណាដល់ពេលមិនអាចចេះចងសន្ទូចបងប្អូនសន្ទូចចេះចងប៉ុន្តែពេលត្រីជាប់មកអត់ចេះដោះអញ្ចឹងណាហើយដល់ពេលជាប់ត្រីកាលហ្នឹងខ្ញុំនៅទូចសន្ទូចផ្លែចូលប្រហែលជា50ផ្លែ60ផ្លែហ្នឹងឯងយកទៅដាក់ហើយកាលខ្ញុំនៅតូចហ្នឹងរៀងសម្បូរត្រីដែរដល់ពេលអញ្ចឹងទៅខ្ញុំយកទៅសន្ទូចទៅដាក់នៅនឹងតាពាំងនៅចិត្តស្រែខ្ញុំហ្នឹងឯងបងប្អូនដល់ពេលដាក់ទៅជាប់ត្រីអណ្ដែងប្រប៉ិនកដៃមួយត្រីក្រាញ់2ហើយនឹងតុងមួយបងប្អូនដល់ពេលអញ្ចឹងខ្ញុំមានចេះអ្នកណាខ្ញុំមានចេះដោះត្រីណាកាលហ្នឹងដោះវាមិនបានសោះមិនអីសោះខ្ញុំឯងសាលមូយកគ្នាបណ្ដោយខ្ញុំលមូអាទាំងនេះណាទាំងរណោទាំងអីទាំងអស់យកមកផ្ទះអូដល់កដែរកាលហ្នឹងកាលនៅទូចមិនតាន់ដឹងអីឃើញគេចង់ទៅទូចចង់អីយើងចេះចង់ទៅចងដែរអញ្ចឹងណាពេលអញ្ចឹងមកវិញបានត្រី3តុងមួយតែនេះខ្ទេចអស់បណ្ដោយតែសន្ទូចខ្ទេចអស់បណ្ដោយចឹងវីដេអូរបស់ខ្ញុំសម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំហើយកុំភ្លេចចុច like subscribe និង comment នៅខាងក្រោមបងប្អូនហើយបើសិនជាបងប្អូនពេញចិត្តទេកុំភ្លេច share ឲ្យអ្នកផ្សេងមើលផង កុំភ្លេចជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណនិងសូមជម្រាបសួរ bye bye.